សូមស្វាគមន៍ចំពោះការចូលទស្សនាវីដេអូរបស់ខ្មែរ Writing ពេលនេះយើងជួបគ្នាសាជាថ្មីម្ដងទៀតហើយដោយសិក្សាទៅលើមេរៀនតែងសេចក្តីប្រធានពន្យល់ជាបន្តទៅទៀតមួយរយៈនេះដោយសារតែមានបញ្ហាសុខភាពទើបអត់បានចេញនៅវីដេអូជូនដល់អ្នកសិក្សាទាំងអស់គ្នាក៏ប៉ុន្តែឥឡូវនេះបញ្ហាសុខភាពរៀងបានប្រសើរបន្តិចហើយក៏ឆ្លៀតធ្វើវីដេអូជូនដល់អ្នកសិក្សាទាំងអស់គ្នាជាបន្តទៅទៀតប្រធាននៅក្នុងថ្ងៃនេះគេដាក់ថាខ្មែរមានសេចក្តីក្លាហានមានការលះបង់និងមានគំនិតសុទិដ្ឋិនិយមសំណេរមួយនេះផងដែរមានការលើកយកឧទាហរណ៍នៅក្នុងប្រវត្តិសាស្ត្រឧទាហរណ៍នៅក្នុងរឿងភូមិតេរឆានរឿងតេជោយតនិងបញ្ហានានាដែលកើតមានឡើងនៅក្នុងសង្គមផងដែរអញ្ចឹងឥឡូវនេះចង់ដឹងថាតើប្រធានមួយនេះគេធ្វើសេចក្តីអធិប្បាយយ៉ាងណានោះយើងទៅសិក្សាទាំងអស់គ្នាដូចតទៅឥឡូវយើងបានមកដល់ហើយយើងមើលត្រង់ចំណុចសិលិចនេះទៅគេថាខ្មែរមានសេចក្តីក្លាហានមានការលះបង់និងមានគំនិតសុទិដ្ឋិនិយមចូលបកស្រាយដោយលើកអំណះអំណាងមកបញ្ជាក់ឲ្យបានគ្រប់ទិដ្ឋភាពឥឡូវនេះមុននឹងធ្វើសេចក្តីអធិប្បាយយើងមើលតាកតងជាមួយនឹងបញ្ហាទូទៅរបស់ប្រធានសិនដើម្បីឲ្យងាយស្រួលដល់ការអធិប្បាយយ៉ាងហោចណាស់គឺយើងយល់បញ្ហាខ្លះៗរបស់ប្រធានយើងមើលពាក្យមួយចំនួនដូចជាពាក្យសេចក្តីក្លាហានអានឹងយើងអត់លំបាកទេការលះបង់ក៏អីដែរនិងមានគំនិតសុទិដ្ឋិនិយមពាក្យនេះគឺជាពាក្យគន្លឹះមួយដែលយើងចាំបាច់ត្រូវតែពន្យល់ហើយយើងខ្លួនឯងក៏ចាំបាច់ត្រូវតែយល់ផងដែរអញ្ចឹងពាក្យថាគំនិតសុទិដ្ឋិនិយមនេះគឺសំដៅទៅលើការគិតដ៏ត្រឹមត្រូវឬក៏ការគិតល្អល្អអានឹងគឺហៅថាសុទិដ្ឋិនិយមហើយអញ្ចឹងនៅក្នុងប្រធានមួយនេះបន្ទាប់អំពីយើងយល់អំពីអត្តន័យខ្លះៗរបស់ប្រធានហើយយើងចាប់ផ្ដើមចូលទៅដល់សេចក្តីផ្ដើមតែម្ដងអានេះគឺយើងចាប់ផ្ដើមសរសេរតែម្ដងនៅក្នុងសេចក្តីផ្ដើមនេះគឺវាមាន2កថាខណ្ឌលំនាំបញ្ហាហើយនឹងចំណូលបញ្ហាមួយកថាខណ្ឌហើយនឹងការធ្វើចំណោទបញ្ហាគឺមួយកថាខណ្ឌផងដែរយើងអានទាំងអស់គ្នាខ្មែរគឺជាជាតិសាសន៍មួយដែលមានវ័យចំណាស់ជាងគេនៅក្នុងតំបន់អាស៊ីអាគ្នេយ៍តាំងពីសម័យពុទ្ធកាលរហូតមកដល់បច្ចុប្បន្នខ្មែរនៅតែរក្សាបាននូវវិសេសភាពផ្លែកពីជាតិសាសន៍ដទៃទៀតតាមរយៈសកម្មភាពរស់និងឧត្តមគតិដែលស្ដែងឡើងពោពេញទៅដោយភាពអង់អាចអំណត់តស៊ូនិងប្រកបដោយគតិគុណិតដោយហេតុនេះហើយទើបគេថាខ្មែរមានសេចក្តីក្លាហានមានការលះបង់និងមានគំនិតសុទិដ្ឋិនិយមអញ្ចឹងយើងឃើញថានៅក្នុងប្រធានឬក៏ចំណូលបញ្ហាកន្លែងនេះគឺគេនិយាយទាក់ទងជាមួយនឹងសេចក្តីក្លាហានការលះបង់និងការគិតល្អល្អរបស់ខ្មែរយើងដល់ពេលនៅក្នុងលំនាំបញ្ហាគឺគេនិយាយទាក់ទងជាមួយនឹងសកម្មភាពដែលទាក់ទងជាមួយនឹងប្រធាននឹងឯងអញ្ចឹងនៅពេលដែលគេលើកទាក់ទងជាមួយនឹងប្រធានបែបនេះធ្វើឲ្យលំនាំបញ្ហាហើយនឹងចំណូលបញ្ហាគឺវាទាក់ទងគ្នាបន្ទាប់មកចាប់ដើមចូលទៅដល់ចំណោទបញ្ហាតែម្ដងតើពំនូលខាងលើនេះមានខ្លឹមសារបែបណាខ្លះយើងឃើញថានៅត្រង់ចំណុចចំណោទបញ្ហានេះគឺគេត្រូវចុះបន្ទាត់មួយផ្សេងអញ្ចឹងណាពីព្រោះឃើញបងប្អូនខ្លះគាត់សរសេរតែងសេចក្តីហ្នឹងអត់មានចុះទេមកដល់បច្ចុប្បន្ននេះហើយតាមពិតគម្រោងតែងឬក៏ទម្រង់នៃការតែងសេចក្តីប្រធានពន្យល់ហ្នឹងមកដល់ចំណុចនេះគឺគេចុះបន្ទាត់ហើយឥឡូវហ្នឹងអញ្ចឹងបងប្អូនណាដែលអត់តន់ដឹងយើងអាចហាត់សរសេរដោយកែប្រែទៅតាមនឹងទៅឥឡូវនេះយើងចាប់ដើមចូលទៅដល់តួសេចក្តីអញ្ចឹងឥឡូវយើងអានទាំងអស់គ្នាដើម្បីឆ្លើយតបឲ្យបានសមស្របនឹងគ្រប់ជ្រុងជ្រោយជុំវិញពំនូលខាងលើនេះយើងក៏បីត្រូវស្វែងយល់នៅនេះរបស់កន្សោមពាក្យគន្លឹះដែលក្តោបខ្លឹមសារប្រធានជាមុនសិនសេចក្តីក្លាហានមានន័យថាសេចក្តីអង់អាចសេចក្តីមោះមុតក្នុងការតស៊ូនឹងអ្វីមួយចំណែកការលះបង់សំដៅដល់ការចំណាយទាំងកម្លាំងកាយចិត្តសកម្មភាពនិងជីវិត
ដោយឡែកគំនិតសុទិដ្ឋិនិយមជាគំនិតវិជ្ជមានគំនិតមើលឃើញល្អមានក្តីសង្ឃឹមជានិច្ចទៅអនាគតដូចនេះអត្តន័យប្រធានមានន័យយ៉ាងខ្លីថាខ្មែរមានសេចក្តីអង់អាចហ៊ានលះបង់គ្រប់បែបយ៉ាងនិងមានក្តីសង្ឃឹមជាវិជ្ជមានជានិច្ចក្នុងការរស់នៅអញ្ចឹងយើងឃើញថាមួយកថាខណ្ឌដំបូងនៅក្នុងទូសេចក្តីនេះមានឃ្លាភ្ជាប់សេចក្តីការពន្យល់ពាក្យគន្លឹះនិងពន្យល់ន័យរបស់ប្រធានគ្រប់ជ្រុងជ្រោយហើយឥឡូវយើងចាប់ផ្ដើមចូលទៅដល់ការបកស្រាយប្រធានដូចយើងធ្លាប់ដឹងហើយការបកស្រាយប្រធាននេះគឺជាចំណុចដែលត្រូវធ្វើឲ្យបានល្អពីព្រោះបន្ទុកនឹងបានច្រើនឥឡូវយើងមើលទាំងអស់គ្នាផ្អែកតាមពំនូលខាងលើនេះយើងអាចយល់បានថាខ្មែរគឺពិតជាជាតិសាសន៍ដែលមានសេចក្តីក្លាហាននិងមានការលះបង់ខ្ពស់ក្នុងជីវិតអាចនិយាយបានថាខ្មែរគឺអង្អាចហ៊ានលះបង់ជីវិតដើម្បីជាតិមាតុភូមិខ្មែរសុខចិត្តស្លាប់ខ្លួនឲ្យតែជាតិរស់ខ្មែរប្រកាន់គោលជំហរស្លាប់ដើម្បីរស់និងចាញ់ដើម្បីឈ្នះយ៉ាងណាមិញបើផ្អែកតាមរយៈទំព័រប្រវត្តិសាស្ត្រខ្មែរយើងពិតជាអាចដឹងបានថាកងទ័ពរបស់ព្រះនាងលាវយីដែលច្បាំងជាមួយហ៊ុនទៀនគឺជាកងទ័ពដែលពោពេញទៅដោយសេចក្តីក្លាហាននិងការលះបង់ខ្ពស់ទើបអាចប្រឈមមុខតស៊ូបានមួយវិញទៀតព្រះបាទជ័យវរ្ម័នទី7ច្បាំងរើបំរះពីចាមបានដោយជោគជ័យក៏ដោយសារតែស្មារតីអង់អាចក្លាហាននិងការលះបង់ខ្ពស់ទាំងមេតបនិងពលសេនាដែលជាកងទាហានជួមុខការពារទឹកដីដែរអញ្ចឹងអានេះគឺជាការលើកយកឧទាហរណ៍នៅក្នុងទំព័រប្រវត្តិសាស្ត្រមកបញ្ជាក់លើសពីនេះក្សត្រីអង្គពេញដែលសុខចិត្តស្លាប់ពំប្រមរណបយួនក៏បានសរបញ្ជាក់ឲ្យឃើញពីគុណតម្លៃនៃទឹកចិត្តព្រះអង្គដែលសុខចិត្តលះបង់អាយុជីវិតប្រកបដោយសេចក្តីក្លាហានរីឯអកញាសឿនគុយដែលតស៊ូត្រូវយន់សម្លាប់ក៏ដោយសារតែទឹកចិត្តមោះមុតមិនឈោអបដៃពេលឃើញបរទេសឈ្លានពានទឹកដីខ្មែរពលគឺលោកហ៊ានលះបង់អ្វីៗគ្រប់បែបយ៉ាងចំពោះជាតិមាតុភូមិដោយឡែកក្រឡាហំគង់ត្រូវបារាំងសម្លាប់ដោយសារតែលោកហ៊ានតស៊ូចេញមុខប្រឆាំងនឹងពួកអាណានិគមនិយមបារាំងដោយមិនខ្លបខ្លាចអំណាចចេស្ដានៃពួកបារាំងឡើយជាមួយគ្នានោះបើផ្អែកតាមរយៈតថភាពសង្គមយើងឃើញថាពលរដ្ឋខ្មែរហ៊ានលះបង់ជីវិតដើម្បីកិត្តិយសជាតិសិទ្ធិសេរីភាពលទ្ធិប្រជាធិបតេយ្យដោយមិនសោកចិត្តដេកយកដៃគងថ្ងាសប្រងើយកន្តើយមិនខ្វល់ខ្វាយអំពីកិច្ចការប្រទេសជាតិនោះឡើយក្នុងនោះកម្មករកាត់ដេរហ៊ានតស៊ូប្រឆាំងនាយទុនឲ្យគោរពច្បាប់ការងារឲ្យបានត្រឹមត្រូវក្រុមទាហានខ្មែរស្នេហាជាតិហ៊ានពលីជីវិតដើម្បីពរណភាពនិងការពារទឹកដីឲ្យបានគង់វង្សមិនឲ្យធ្លាក់លើដៃប្រទេសណាផ្សេងឡើយបន្ថែមពីលើនេះបើក្រឡេកមើលទៅក្នុងស្នាដៃអក្សរសិល្ប៍ខ្មែរយើងវិញពិសេសរឿងភូមិតិរិឆានយើងឃើញថាតួអង្គជួននៅនិងអ្នកក្លាហានទាំង20នាក់គឺជាតួអង្គប្រកបដោយភាពអង់អាចក្លាហានមិនខ្លាចស្លាប់ហ៊ានលះបង់អ្វីៗគ្រប់បែបយ៉ាងដើម្បីរួមគ្នាប្រឆាំងនឹងពួកអាណានិគមនិយមបារាំងរហូតអាចមានលទ្ធភាពសម្លាប់លោករេស៊ីដង់បាដេសបានថែមទៀតផងមួយវិញទៀតរឿងអ្នកតាឃ្លាំងមឿងគឺលោកហ៊ានធ្វើអត្តឃាតដើម្បីយកឈ្នះតបសៀមត្រង់ចំណុចនេះអាចបញ្ជាក់បានថាលោកគឺជាវីរៈបុរសជាតិដែលបានបូជាអាយុជីវិតដើម្បីប្រយោជន៍ជាតិកុំឲ្យបរទេសឈ្លានពានលើសពីនេះរឿងតេជោយ៉តយើងឃើញថាជំទាវស្រែនហ៊ានលះបង់សេចក្តីសុខនិងជីវិតដោយបានអនុវត្តក្តៅសីរៈត្រជាក់ស៊ីជ្រៅដើម្បីធ្វើកម្លាំងបង្កប់ចាប់ស្ដេចសម្រែនៅទីបញ្ចប់ស្ដេចសម្រែត្រូវបានតេជោយ៉តចាប់បានយ៉ាងងាយស្រួលក្នុងឥទ្ធិពលល្បិចកលរបស់ជំទាវស្រែន
មិនតែប៉ុណ្ណោះខ្មែរគឺជាជាតិសាសន៍មួយដែលមានគំនិតសុទិដ្ឋិនិយមខ្ពស់ក្នុងជីវិតពោលគឺខ្មែរមានគំនិតជាវិជ្ជមានស្ថិតក្នុងបំណងល្អថែមទៀតពិតណាស់ខ្មែរមានភាពឆ្លៀសវៃប្រកបដោយគតិគំនិតយ៉ាងណាមិញបើផ្អែកតាមរយៈទំព័រប្រវត្តិសាស្ត្រខ្មែរយើងឃើញថាវីរៈជនជាតិខ្មែរដែលហ៊ានពលីជីវិតច្បាំងជាមួយចាមសៀមយួនបារាំងអាមេរិកបនប្រឡាយពុជសាសកម្ពុជាប្រជាធិបតេយ្យសុទ្ធតែមានសង្ឃឹមថាថ្ងៃណាមួយនឹងអាចរើរួចពីការជិះជាន់របស់ខ្មាំងទាំងនោះបានតាមរយៈតថាភិបសង្គមក៏បានបង្ហាញដែរថាកម្មកករហ៊ានធ្វើបាតុកម្មទាមទារការអនុវត្តត្រឹមត្រូវតាមច្បាប់ការងារសង្ឃឹមថាថៅកែនឹងគោរពច្បាប់ការងារមិនតែប៉ុណ្ណោះសិស្សនិស្សិតដែលខិតខំប្រឹងប្រែងសិក្សារៀនសូត្រគឺមានគោលដៅរួមមួយប្រកបដោយក្តីសង្ឃឹមខ្ពស់ក្នុងការចូលរួមស្ដារនិងអភិវឌ្ឍប្រទេសជាតិឲ្យមានការរីកចម្រើនជឿនលឿនឯស្នាដៃអក្សរសិល្ប៍ក៏បានលើកនិយាយពីគំនិតសុទិដ្ឋិនិយមតាមរយៈតួអង្គនានាផងដែរពិសេសដូចជាតួអង្គពោកំបោរតួអង្គក្រឡាហំគង់តួអង្គឃ្លៀងមឿងតួអង្គតេជោយ៉តតួអង្គជួននៅតួអង្គសំជាដើមពិតជាតួអង្គដែលប្រកបទៅដោយគំនិតសុទិដ្ឋិនិយមក្នុងការតស៊ូខ្ពស់ក្នុងជីវិតអញ្ចឹងនៅក្នុងការលើកឡើងមកនេះគឺគេលើកយកអំណះអំណាងដើម្បីសបញ្ជាក់ឲ្យឃើញថាខ្មែរយើងមានសេចក្តីក្លាហានហ៊ានលះបង់និងមានគំនិតសុទិដ្ឋិនិយមអញ្ចឹងនៅក្នុងការបកស្រាយប្រធានទោះបីជាបងប្អូនបកស្រាយដោយលើកយកឧទាហរណ៍នៅក្នុងសង្គមក៏ដោយឧទាហរណ៍នៅក្នុងប្រវត្តិសាស្ត្រក៏ដោយឧទាហរណ៍នៅក្នុងអក្សរសិល្ប៍ក៏ដោយយើងលើកយកឧទាហរណ៍ណាដែលវាសមស្របឬក៏វាគំទ្រទៅលើប្រធាននោះឯងអត់មានថាយើងលើកឧទាហរណ៍មកឲ្យតែបានច្រើនច្រើនទៅហើយប្រះចាក់ជាមួយប្រធានឬក៏អត់ស៊ីជាមួយប្រធាននោះទេអញ្ចឹងត្រង់ចំណុចនេះសូមបងប្អូនជ្រាបថាយើងសរសេរតែងសេចក្តីមិនសរសេរឲ្យតែបានច្រើនច្រើននោះឡើយសំខាន់តិចឬច្រើនឲ្យត្រូវគម្រោងហើយឲ្យវាគ្រប់គ្រួទៅលើប្រធាននឹងថែមទៀតផងអាហ្នឹងគឺសម្រាប់ប្រធានបញ្ញុលឥឡូវនេះយើងចាប់ផ្ដើមចូលទៅដល់ការសរុបសេចក្តីដូចយើងធ្លាប់ដឹងហើយសរុបសេចក្តីនេះគឺសរុបនៅអ្វីដែលយើងបានបកស្រាយរួចមកហើយនោះឥឡូវយើងអានសរុបសេចក្តីមកអាចបញ្ជាក់បានថាខ្មែរមានសេចក្តីក្លាហានហ៊ានលះបង់ពលគឺមានវីរភាពនិងមានសេចក្តីសង្ឃឹមប្រកបដោយគតិគំនិតលើភាពជោគជ័យទៅថ្ងៃអនាគតទាំងសម្រាប់តខ្លួនគ្រួសារខ្លួននិងប្រទេសជាតិខ្លួនចឹងកន្លែងសរុបសេចក្តីនេះសង្ឃឹមថាបងប្អូនអាចធ្វើបានយើងគ្រាន់តែនិយាយឲ្យឃើញនៅអ្វីដែលយើងបានបកស្រាយរួចមកហើយនោះឬក៏ថាយើងសង្ខេបឲ្យខ្លីទៅលើអ្វីដែលយើងបានបកស្រាយរួចមកហើយនោះចាប់ដើមចូលទៅដល់ការបញ្ចប់សេចក្តីឬក៏សេចក្តីបញ្ចប់នៅក្នុងចំណុចចុងក្រោយនេះវាមាន2ទី1គឺការវាយតម្លៃប្រធានហើយទី2គឺការបញ្ចេញនៅទស្សនៈផ្ទាល់ខ្លួនយើងអានទាំងអស់គ្នាឆ្លងតាមការបកស្រាយអធិប្បាយពន្យល់ខាងលើរួចមកយើងអាចសន្និដ្ឋានបានថាពំនោលខាងលើពិតជាមានគតិតម្លៃខ្ពស់ព្រោះបានបង្ហាញឲ្យឃើញអំពីសន្តានទូទៅរបស់មនុស្សខ្មែរតាមរយៈសកម្មភាពនិងមនសិការពិតៗអានឹងគឺជាការវាយតម្លៃហើយគឺគេវាយតម្លៃថាប្រធាននឹងគឺមានតម្លៃខ្ពស់នៅក្នុងការអប់រំបន្តទៀតដូចនេះក្នុងនាមជាខ្មែរជំនាន់ក្រោយយើងគួរខិតខំអភិរក្សនិងអភិវឌ្ឍស្មារតីវីរភាពនិងគំនិតសុទិដ្ឋិនិយមនេះបន្តទៀតទើបខ្លួនយើងគ្រួសារយើងសហគមន៍យើងប្រទេសជាតិយើងអាចអភិវឌ្ឍរីកចម្រើនបានចឹងយើងឃើញថានៅក្នុងសេចក្តីបញ្ចប់នេះក៏ត្រឹមត្រូវទៅតាមគម្រោងហើយដែរមានន័យថាវេទតម្លៃប្រធាននឹងគឺយើងគ្រប់គ្រងទៅលើប្រធានហ្នឹងសម្រាប់តែងសេចក្តីប្រធានបែបពន្យល់ហើយការបញ្ចេញនៅទស្សនៈផ្ទាល់ខ្លួន
គឺយើងគ្រាន់តែនិយាយឬក៏ផ្ដល់មតិនឹងឲ្យវាត្រូវទៅនឹងប្រធានឬក៏ឲ្យវាស៊ីជាមួយនឹងប្រធានទៅបានហើយអញ្ចឹងបន្តអំពីការសិក្សានៅប្រធានពន្យល់ដែលប្រធានគេលើកឡើងថាខ្មែរមានសេចក្តីក្លាហានមានការលះបង់និងមានគំនិតសុទិដ្ឋិនិយមរួចមកនោះតើបងប្អូនអ្នកសិក្សាទាំងអស់មានអារម្មណ៍យ៉ាងណាដែរទទួលបានចំណេះដឹងអំពីវីដេអូមួយនេះបានកម្រិតណាដែរប្រសិនបើមានការខុសឆ្គងសូមខន្តីអធ្យាស្រ័យពីព្រោះអត់ទាន់ជាផ្ដាសាយទេប៉ុន្តែយ៉ាងណាក៏ដោយបងប្អូនអាចសរសេរជាមតិដាក់នៅខាងក្រោមវីដេអូនេះចុះជាចុងក្រោយសូមអរព្រះគុណនិងអរគុណណាស់សម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយជាបន្តទៀត